មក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 ទៀតហើយមកទៀតហើយមក អូចប់អត់ហើយចប់អត់ហើយ Hello សួស្តីអ្នកនរគ្នាគឺថាថ្ងៃនេះគឺថាខ្ញុំចេញមកលេងហ្គេម Free Fire ទៀតហើយមិនដឹងវីដេអូទីប្រហែលហើយទេគ្នាយើងហើយខ្ញុំចេញមកនេះគឺធ្វើតាមសន្យាអ្នកនរគ្នាគឺលេងហ្គេមរៀងរាល់ថ្ងៃរៀងរាល់វីដេអូគឺខ្ញុំចេញមួយថ្ងៃមួយអ្នកនរគ្នាអាចទស្សនាបានហើយថ្ងៃនេះដែរគឺថាខ្ញុំចេញមកធ្វើវីដេអូមួយស្មើតែម្ដងគ្នាយើងមកលេងវគ្គ rank 1 vs 1តែម្ដងគ្នាយើងដោយសារឃើញថាទឹកដីរបស់យើងមួយរយៈនេះរៀងអែមដែរអញ្ចឹងទៅក៏ធ្វើការចុះទៅលេងមួយស្មើតែម្ដងទៅអ្នកនរគ្នាហើយចុះហ្នឹងក៏មិនហ៊ានចុះកន្លែងណារៀងខ្លាំងខ្លាំងដែរចុះតែកន្លែងណាមួយមួយដែរអ្នកនរគ្នាហើយហើយចុះទៅកន្លែងនេះមានណាគ្នាយើងហើយមិនណយទេគ្នាយើងច្រើនដែរណាគ្នាយើងហើយកន្លែងនេះចុះមកភ្លាមរើសបានកំភ្លើងនេះមកដើមអ្នកនរគ្នាមិនដឹងកំភ្លើងអីទេចុះមកក្រមកស្រាប់តែឃើញគ្នាយើងនៅឈរក្រោមមកបាញ់បានមកគ្នាទៀតហើយធ្វើការបុកឈាមមកស្លន់មែនតើអ្នកនរគ្នាឃើញគេបាញ់ទុំទាំងទុំទាំងពេញហ្នឹងណាហើយខ្ញុំនេះមិនមកអង្គយូរក៏ធ្វើការ ស៊ី item ស៊ីអីដើម្បីចេញទៅប្រមាញ់មួយទៀតអីចឹងណាអ្នកនរគ្នាដោយសារឃើញគេបាញ់គ្នាសប្បាយខ្លាំងមែនតើបន្ទាប់មកយើងក៏ធ្វើការចូលរួមចំណែកជាមួយនឹងគេទៅស្រាប់តែលោតមកឃើញ enemy បាញ់អាស៊ីគេនេះគ្នាយើងសត្វតលូនទូតមកអើយពិបាកទប់មែនតើគ្នាយើងហើយរត់មកគេក៏អូនេះមួយរត់មកឈុតក្បាលស៊ីអូលយខ្លាំងមែនតើអ្នកនរគ្នាហើយបន្ទាប់មកយើងក៏ធ្វើការកវ៉ែកវ៉ែកវ៉ែរកអូនប្រុសនេះមួយកំពុងអែបអែបគៀនថ្មនេះឈុតក្បាលមួយទៀតបានមកខៀទៀតទៅនេះយើងហើយ3ខៀនមកផ្លែតែម្ដងនេះយើងហើយខ្ញុំក៏រៀងមានទំនុកចិត្តមានទំនឿជឿជាក់លើខ្លួនឯងណាជឿថាទឹកដៃរបស់យើងខ្លាំងមែនតើដូចកម្រិតអញ្ចឹងណាហើយបើសិនជាអ្នកនរគ្នាណាចង់លេងមួយខ្ញុំទៅលេង ID ខាងក្រោមមកខ្ញុំនឹងធ្វើការ add ទៅអ្នកនរគ្នាអញ្ចឹងណាហើយកន្លែងនេះមិនដែលមកពីណាទេឃើញតែគ្រាប់កំភ្លើងគប់តកមួយចោលណាអ្នកនរគ្នាតែធ្វើការដើររកសំដៅទៅរកគ្រាប់កំភ្លើងតែម្ដងណាហើយនិយាយមកនៅតែគ្រាប់ភ្លើងចេញមកពីណាទេស្រាប់តែរត់ម្ដងនេះឃើញអាមួយនេះរត់ឡើងមកលើស្មាខ្ញុំនៅលើយើងឡើងនេះឈូតក្បាលមួយអូស៊ីក្បាលសុទ្ធនឹងគ្នាអែមខ្លាំងមែនតើមកកន្លែងនេះហើយយើងមើលទៅថារៀងស្ងប់ស្ងាត់ដែរអញ្ចឹងទៅយើងក៏ធ្វើការរត់ឲ្យបានលូតឲ្យវាពេញគ្រប់គ្រាន់អញ្ចឹងណាអ្នកនរគ្នាតែលូតឲ្យបានហ្នឹងក៏គិតថាអឺគេលោមានមនុស្សមានអីទៀតអញ្ចឹងណាយើងដើររកហើយកុំឲ្យគេបាញ់គ្នាទៅយើងខាតអញ្ចឹងណាអ្នកនរគ្នាក៏ទៅកំភ្លើងនេះលេងសិនទៅអ្នកនរគ្នាយើងដើររក enemy រកអីបន្តទៀតអញ្ចឹងណាអ្នកនរគ្នាដោយសារតែយើងទៅតែចោះថ្មីថ្មីដែរអញ្ចឹងណាបាន4 kill ហើយយើងធ្វើការរត់រត់កវេកវែលដើររកកំភ្លើងរកអីផងអញ្ចឹងទៅអត់ត្រឹមត្រូវកំភ្លើងត្រូវចិត្តទេចឹងហើយយើងក៏ធ្វើការរត់រើសអីវ៉ាន់រើឈាមរើសអីអញ្ចឹងទៅហើយមកដល់កន្លែងនេះយើងក៏ឃើញ ski បាញ់ក្រហមក្រហមមកគ្នាយើងមកថាមនុស្សនៅចិត្តហ្នឹងឬក៏ជិះ ski ហ្នឹងអញ្ចឹងណាយើងក៏ធ្វើការរត់កវេកវែកវេកវែលគ្នាយើងអត់ហ៊ានលេងស្រួលស្រួលទេដោយសារតែយើងអត់ទុកចិត្តចឹងណាព្រោះអីកន្លែងនេះគឺក្លុកកលៀនខ្ញុំអត់សូវស្គាល់តំបន់នេះទេហើយកន្លែងនេះអត់ការងារធ្វើចុះពីលើនឹងអស់ឈាមលេងណាអ្នកនរគ្នាក៏ធ្វើការរត់តទៀតទៅចឹងណាហើយអូភ្លេចប្រាប់អ្នកនរគ្នាកុំភ្លេចជួយ Subscribe និង Like Channel ខ្ញុំម្នាក់មួយមកខ្ញុំរៀនធ្វើវីដេអូលើកដំបូងអញ្ចឹងណាសង្ឃឹមថាអ្នកនរគ្នាកុំបកាយបកាយអញ្ចឹងណាអ្នកនរគ្នាយើងខ្មែរស្រឡាញ់ខ្មែរអ្នកនរគ្នា KSK អញ្ចឹងណាហើយកន្លែងនេះក៏មានអារម្មណ៍ថាអេ Sixteen អញនេះជាបាញ់ខ្លាំងមកពី Sixteen ទេមែនទេតាមពិតទៅទឹកដៃរបស់ប្រូឡាផ្ទាល់ផ្ទាល់ទេអ្នកនរគ្នាតាមពិតទៅមិនមែន Sitting អញ្ចឹងណាដោយសារប្រូឡាដាក់មុនគុំមុនអីចឹងណាអ្នកនរគ្នាដាក់មុនគុំនៅលើកំភ្លើងអញ្ចឹងណាបន្ទាប់ពីយើងដាក់មុនគុំដាក់អីហើយអស់យើងក៏ធ្វើការរត់កវេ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 រកមនុស្សអត់ឃើញអញ្ចឹងទៅយើងក៏យល់ថាអូចោលបាត់អត់មានមនុស្សទេអញ្ចឹងធ្វើការរត់ទៅរកកំភ្លើងដែលយើងចូលចិត្តអញ្ចឹងណាអ្នកនរគ្នានៅក្នុងហ្នឹងគឺអត់មានកំភ្លើងដែលយើងចូលចិត្តទេគ្នាយើងអើយគឺក្រខ្លាំងមែនទែនហើយអ្នកនរគ្នាទាយមើលថាកំភ្លើងមួយឆ្ងាយដែលខ្ញុំចូលចិត្តនឹងកំភ្លើងអីគេជួយទាយខ្ញុំម្នាក់មួយមកកន្លែងនេះគឺថាយើងដើររកកំភ្លើងអត់មានកន្លែងណាពេញចិត្តទេអ្នកនរគ្នាគឺដើរកវេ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 តែកន្លែងដែរសាក់សប់3 4ហ្នឹងនិយាយទៅគឺលមោបស៊ីសាក់សប់ខ្លាំងមែនទែនគ្នាយើងហើយខ្ញុំមិនជឿថាខ្ញុំដល់ថ្នាក់ហ្នឹងណាអ្នកគ្នាដល់កំពូលហ្នឹងណា level មិនហ្នឹងណារឿងអីបាននេះទុកចិត្តលើខ្ញុំចោះស៊ីសាក់សប់1ស៊ី3ដងអញ្ចឹងណាអ្នកគ្នាហើយរត់មកដល់សាក់សប់មួយនេះទៅយើងក៏ឃើញកំភ្លើងនេះទៅយើងក៏ចេះរើសមកសិនទៅដោយសារអត់ទាន់មានកំភ្លើងដែលយើងត្រូវចិត្តអញ្ចឹងណាអ្នកគ្នាយើងរត់កវេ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 ទៅក៏ឃើញកន្លែងនេះមួយគេថាអើយតំបន់នេះវាអាចនឹងមានមនុស្សច្រើនអញ្ចឹងទៅក៏ធ្វើការរត់ឡើងទៅលើភ្នំនឹងដើម្បីដើររកមនុស្សអញ្ចឹងណាអ្នកគ្នានិយាយមែនណាអ្នកគ្នា Free Fire គ្មានអីក្រៅពីរត់ទេនិយាយមែនណាមានម៉ូតូមានឡានអីទេគឺក្រខ្លាំងមែនតើក្នុង map នេះអញ្ចឹងណាយើងធ្វើការរត់មិនបានប្រមាណស្អាឃើញ ski អ្នកគ្នាហើយគេបាញ់គ្នានៅលើហើយថាអាយ៉ាទឹកដៃយើងកំពុងតែខ្លាំងផងទៅដល់1 vs 2ក៏មិនអីបញ្ហាដែរគ្នាយើង1 4ក៏មិនបញ្ហាដែរសម្រាប់ខ្ញុំណាហើយយើងរត់មកអែបអែបលបងអីទៅទៅយើងមើលសភាពការមើលអីយើងមើលមនុស្សនៅកន្លែងណាអីកន្លែងណាអញ្ចឹងណាដោយសារយើងបាញ់គ្នាអញ្ចឹងណាស្រាប់តែដឹងមិនអត់គ្នាយើងអើយគេចុះមកបាញ់គ្មានចាប់ទេគ្នាយើងមិនដឹងកើតស្អីគេក៏ភ្លើងគឺបាញ់អត់ចាប់មិនដឹងមកពី city ឬក៏មិនទេគ្នាយើងបាញ់អត់ចាប់មកបន្ទាប់មកទៀតក៏យើងធ្វើការរត់ទៅចិត្តដើម្បីបាញ់ enemy អញ្ចឹងណាបានមក kill ទៀតទៅគ្នាយើងហើយបាន5 kill ទៅស្រាប់តែដឹងមិនអត់គ្នាយើងរត់មិនបានសុកសុកគ្នាយើងស្រាប់តែលើសថឹកជើងខ្ញុំក៏រត់ឡើងមកលើទៅដល់រក enemy អញ្ចឹងណាក៏ឃើញ enemy ចេញមកផ្លោះប្អូននេះគ្នាយើងមិនដឹងអបឬក៏មនុស្សទេគ្នាយើងហើយខ្ញុំក៏លេកលេកលេកលេបាញ់គ្មានត្រូវទេគ្នាយើងក៏ដាក់ប៉ាំងទៅលៀនស៊ូតមួយទៅបន្ទាប់ពីខ្ញុំបាញ់គេបានមួយខៀងទៀតហើយខ្ញុំក៏មិនចោលទេអាស្តាចាស់លូតអីបានហ្នឹង។ លោតលូតលូតទៅស្រាប់តែឲ្យយើងអស់ចិត្តអញ្ចឹងណាយើងក៏កលេចទៅឃើញអាអូនណាមួយរត់ចេញចង់រត់គេចដាក់មួយទៅមិនចាស់ផ្លោកហើយមិនមកអង្គយូរយើងក៏ធ្វើការចុះមកក្រុមដើម្បីដើររក enemy អីចឹងបន្តទៀតទៅអ្នកទាំងអស់គ្នាដោយសារតែមនុស្សវាចាប់ផ្ដើមអស់ហើយយើងមក7 kill ហើយអ្នកទាំងអស់គ្នាអែមខ្លាំងមែនទែនចុះមកមិនទាន់មកឯណាស្រាប់តែឃើញអាប៉េនេះណាមករត់បុកប៊ីបុកបែកមុខឯងអើយម៉ងលៀនសុតមួយទៀតហើយហ្គេមមកប្រព្រឹត្តទៅធម្មតាអញ្ចឹងទៅយើងក៏ធ្វើការរើសអីវ៉ាន់ធ្វើអីកភ្លើងដែលយើងចូលចិត្តអីចឹងទៅលូតអីវ៉ាន់លូតលូតរហូតដល់ភ្លេចបោកឈាមអញ្ចឹងណាអ្នកទាំងអស់គ្នាដោយសារតែយើងឈ្ងោកស៊ីពេកអញ្ចឹងណាវាអាចនឹងស្លាប់ដោយសារការស៊ីដែរឥឡូវហើយមិនមកយូរសាកសពប្រមាណគឺខ្ញុំបាញ់គឺខ្ញុំមិនទុករំលងទេអ្នកទាំងអស់គ្នាគឺស៊ីគ្រប់សាកសពតែម្ដងអ្នកទាំងអស់គ្នាអូយពិតជាតូចខ្លាំងមែនតើហើយបន្ទាប់ពីយើងរើបានរើអីឲ្យអស់ចិត្តហើយយើងក៏ធ្វើការដើររក enemy បន្តទៅទៀតអញ្ចឹងណារក enemy យូរពេកយើងក៏ធ្វើការកាត់វីដេអូមកដល់កន្លែងនេះទៅរកវាមនុស្សពិបាកពេកណាអ្នកទាំងអស់គ្នាសល់6នាក់អញ្ចឹងណាក៏សម្រាប់ចិត្តថាជិះឡានកាចាស់នេះមួយដើររក enemy ទៅអ្នកទាំងអស់គ្នាស្រាប់តែជិះសុកសុកស្រាប់តែជួបមកអូននេះកំពុងអង្គុយជក់អញនៅក្បែរដើមឈើយ៉ាដាក់មកខៀទៀតទៅហើយ gameplay របស់យើងក៏ទទួលបាន9 kill ហើយមនុស្សនៅសល់តែ5នាក់ទេអញ្ចឹងយើងក៏ធ្វើការជិះឡានដើររកទៅបានវាអាចរកមនុស្សបានអញ្ចឹងណាស្រាប់តែដឹងមិនអត់គ្នាយើងហើយខ្ញុំក៏ជិះជិះទៅឃើញ ski នៅគ្នាយើងអាគឺជិះ ski តាមលទេសភ្លើងនេះលបងនេះគ្នាយើងក៏ធ្វើតាមបើកតរតែម្ដងទៅហើយការប៉ាន់ស្មានរបស់ខ្ញុំហ្នឹងក៏ធ្វើការរត់ទៅត្រង់ទៅហ្នឹងគ្នាយើងខ្ញុំបើកឡានសុទ្ធទៅត្រង់អញ្ចឹងទៅក៏ឃើញមែនគ្នាយើងហើយមនុស្សជិះ ski ខ្ញុំក៏ធ្វើការបើកឡានដេញតាម ski យើងតែម្ដងទៅហើយសារតែយើងប្លោប្រូដែរយើងក៏ធ្វើការបើកឡានដេញតាមបែបហ្នឹងតែម្ដងទៅឯងខ្លាំងឬក៏មិនខ្លាំងហើយជួបទឹកដៃអញដឹងអូនហើយក៏គិតថាអេតិចអាពេលនេះវានៅកន្លែងនេះទៅវាមិនមែននៅនឹងផ្ទះអញ្ចឹងណាហើយខ្ញុំកលេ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 ស្រាប់តែអត់ឃើញមែនអ្នកនរគ្នាក៏ធ្វើការកលេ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 ទៅឃើញលោវានៅនេះអញ្ចឹងទៅហើយមានណាគ្នាយើងហើយខ្ញុំដើររកអត់ឃើញទេខ្ញុំធ្វើការហក់មួយបឆោត2 3គឺអត់មានឃើញមនុស្សទេស្រាប់តែដឹងមិនអត់គ្នាយើងបឆោតប៉ុណ្្នឹងហើយអត់ដឹងតែវានៅណាក៏សម្រាប់ចិត្តថាចូលទៅអត់ឃើញវាឆ្ងល់វានៅណាយ៉ានៅលើលបងនេះយ៉ាអត់អីអានេះឲ្យទុកនឹងសិនណាប៉ាប៉ាឡើងទៅដល់បាញ់ទៀតហើយមានអីគ្នាយើងហើយអាប៉ែនេះលេងស្នៀតស្អីគ្នាយើងហើយវាញ៉ៃញ៉ៃហក់ទៅអត់ត្រូវគ្នាយើងស្រាប់តែដឹងថាមិនអត់គ្នាយើងវានៅពីក្រោមគ្នាយើងរត់ប៊ីបុកវាគ្នាយើងហើយខ្ញុំមិននឹកស្មានថាវារត់តាមខ្ញុំខ្ញុំរត់តាមវាអញ្ចឹងទៅអញញ៉ៃពេញនឹងក្នុងផ្ទះហ្នឹងតែប៉ុណ្្នឹងហើយយើងរៀងលោឈាមបន្តិចទៅយើងក៏ធ្វើការបោកឈាមមកពេញទៅអញ្ចឹងហើយយើងក៏ធ្វើការរត់រត់ដើម្បីដើររក enemy បន្តទៀតអីចឹងណាក៏ធ្វើការសេរីឡានកចាស់របស់យើងធ្វើការបើកគេគេគេដើររក enemy បន្តទៀតហើយក៏គិតថាតំបន់នេះយ៉ាអាចនឹងមានដំណឹះជីជីជីបុកប៉ាស្កេនយ៉ាឃើញមនុស្សមួយទៀតមិនមកយូរប្រឡាយ៉ាឡានទៅបុកគល់ឈុតទាំងក៏ធ្វើការថយថយឲ្យកាច់ចកោទៅវាជាប់អាហ្គាសនឹងស្អីណាញ៉ៃញ៉ៃចុះទៅបាញ់ឯងប្រយរត់ប្រយពិបាកពេកកន្លែងនេះដែរធ្វើការចុះទៅចូលលើផ្ទះទៅក៏យើងធ្វើការបឆោតមួយទៅក៏ឃើញគេបោកតកហើយយ៉ាបោកតកស៊ី item ហើយញ៉ាំលៀនសុតមួយទៀតហើយ kill របស់យើងចាប់ផ្ដើមអាយ៉ាបានថ្លោះដែរតា11 kill ហើយអញ្ចឹងយើងធ្វើមានទំនុកចិត្តដែរអញ្ចឹងណាហើយខ្ញុំមិនចោលទេជាមួយនឹងអាឡានកចាស់របស់ខ្ញុំនឹងក៏ធ្វើការរត់ដើរមករកអាឡានកចាស់នឹងទៀតអត់ជីសេះសយសេះបបាក់ជីខ្លាំងអាគ្នាយើងហើយក៏សម្រាប់ចិត្តថាយ៉ាយឡានកចាស់របស់ខ្ញុំជីទៅទៀតគ្នាយើងខ្ញុំដើររក enemy បន្តទៀតអីចឹងណាហើយ game យើងក៏ប្រព្រឹត្តទៅធម្មតាអញ្ចឹងទៅយើងក៏ខ្វេខ្វែលដើររកមនុស្សអីចឹងទៅនៅគ្នាហើយការបានស្មានរបស់ខ្ញុំអត់ខុសទេអ្នកគ្នាគឺដើររក enemy តតែឃើញហ្មងអ្នកនរគ្នាដោយសារវា map ធំអីមនុស្សនៅសល់តែ5នាក់អីចឹងទៅយើងក៏ធ្វើការដើររកមនុស្សតាមប្រឡោះកលុកលៀនអញ្ចឹងទៅហើយលើជួបមនុស្សវាបាញ់យើងយើងឃើញវាអញ្ចឹងណាស្រាប់តែមានណាគ្នាយើងអើយជីជីឃើញអាប៉ែនេះ slow បុកមួយប៉ឹងគ្នាយើងក៏ធ្វើការចុះទៅមើលវាងាប់អត់ណាគ្នាយើងដឹងមិនអត់គ្នាយើងហើយវានៅនឹង state មកគ្នាយើងក៏ធ្វើកាបាញ់ឲ្យមួយចូលក្បាលទៀតហើយលៀនសួតបាញ់សុកសុកហ្នឹងក៏ធ្វើការកលេចមើលឡានកចារបស់យើងហ្នឹងក៏ឃើញតែកឡាប់ចឹងហើយក៏យើងមកជួសជុលអីចឹងណាសង្ឃឹមថាវាឈីបានអីចឹងទៅមានណាគ្នាយើងអើយនៅប្រវត្តិខៃកង់ហ្នឹងបុកផ្ទះទៅបាសគូតឡើងលើកឡាប់មកវិញអត់ដែរឡើងជីទៅនៅតែជិះមិនបានអ្នកនរគ្នាមើលអាចឆ្កែគេអារត់ប្រោយអា map ធំក៏ដើររកមនុស្សឃើញដែរហើយហ្គេមរបស់យើងក៏ប្រព្រឹត្តទៅធម្មតាមនុស្សនៅសល់តែ3នាក់ទេអញ្ចឹងយើងបានពី10 kill ហើយបើសិនជាយើងបាញ់បាន2នាក់ទៀតអញ្ចឹងវាបាន14 kill អញ្ចឹងណាអ្នកនរគ្នាយើងក៏ធ្វើការកលេកលែកលេកលែកបែកបែអែបអែប zone គេលើពីមនុស្សនៅគិនគិនអញ្ចឹងទៅស្រាប់តែមានណាគ្នាយើងយើងធ្វើការរត់ទៅរៀងយូរដែរណាគ្នាយើងរត់នឹងហត់ចង់តម្លាក់កលៀនណានេះអាលាក់កលៀនខ្លាំងមែនតើហ្មងយើងធ្លាប់អាជីឡានណាមកឲ្យរត់ហើយកន្លែងនេះក៏ឃើញត្រប់អញ្ចឹងទៅយើងក៏ធ្វើការក្បែក្បែក្បែឃើញលើមានកំភ្លើងអញ្ចឹងទៅគ្មានស្អីទេគ្នាយើងហើយ AWM អត់ចេះបាញ់ទេខ្លាចចាញ់គេអញ្ចឹងណាហើយខ្ញុំនេះក៏ក្បែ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 មើល enemy អញ្ចឹងទៅឃើញលើមានតែគេលុញវាយឆ្មក់អញ្ចឹងចង់ធ្វើគិតប្រឡាផងហើយកន្លែងនេះក៏យើងធ្វើការដើររកមនុស្សរកអីទៅមើលថាតើវាមាន Enemy អញ្ចឹងទៅស្រាប់មិនបានប្រមាណលោតឈ្មោះមួយអីយ៉ាបានមួយ kill ទៀតបើសិនជាបានមួយ kill ទៀត13 kill អញយោតែប៉ុណ្ណេះជាត្រីងយធ្វើវីដេអូអ្នកនរគ្នាព្រៀតហើយហើយកន្លែងនេះក៏យើងធ្វើការរត់កវ៉ៃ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 ដល់រមនុស្សទៅកញ្លោជួបមនុស្សអញ្ចឹងណាគ្នាយើងរត់មិនបានប្រមាណបងគ្នាយើងហើយកវ៉ៃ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 រត់អត់ឃើញហើយមានជំរឿចុងក្រោយដល់រំដុំដុំហ្នឹងសង្ឃឹមនៅកន្លែងហ្នឹងមានអញ្ចឹងណាគ្នាយើងតាមការប៉ាន់ស្មានរបស់ខ្ញុំណាស្រាប់តែរត់មិនបានប្រមាណហ្នឹងគេធ្វើការតដៃសមត្ថកិច្ចអាយ៉ាសមត្ថកិច្ចរំពងរមុខផងបាញ់ឯងបាញ់ឯងឃើញឯងចាំមើលឯងបោកឈាមមកពេញសិនអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបោកឈាមពេញហើយយើងនឹងចេញប្រតិបត្តិការតាមប្រមាញ់ជនក្បត់អ្នកទាំងអស់គ្នាតែនិយាយមកនេះយើងឲ្យកភ្លើងវាឈឺខ្លាំងមែនតើអាកន្លែងនេះគឺបាញ់ចុងក្រោយចង់ភ័យដែរណាអ្នកគ្នាស្មានគេគីឡូប្រូទឹកដៃធំធំអញ្ចឹងណាមានអីគ្នាយើងហើយធ្វើការបោកឈាមមកបងហើយអាប់អាវក្រមមកពេញតែប៉ុណ្ណេះថាមកពលឯងពេញបឹបអូនណាចាំមើលអាបងធ្វើស៊ីអូនឯងឲ្យបងមើលបើកដ្រូនឈាមមួយយើងក៏ធ្វើការកបែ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 ទៅយើងអត់រត់តាមចដាទេយើងក៏មកឡើងលើនេះទៅអ្នកនរគ្នាចុះមកដើម្បីដើររកវាអញ្ចឹងណាកុំឲ្យវាស្មានយើងនៅលើចដាមានហើយចុះទៅគឺគ្មានឃើញទេគ្នាយើងមិនដឹងថាវាទៅឯណាបាត់ហើយគ្នាយើងខ្ញុំដើររកអត់ឃើញហើយគ្នាយើងដឹងមិនអត់គ្នាយើងហើយវាមកបាញ់ខ្ញុំពីក្រោយនេះអ្នកនរគ្នាគឺវាមកចាំខ្ញុំកន្លែងទៅកកខ្ញុំណាអ្នកនរគ្នាខ្ញុំក៏ធ្វើការកបែកបែ cover ដើម្បីដើររកវាអញ្ចឹងទៅ cover ដាក់វាទៅបានមកគ្រាប់ទៅបោកតកគ្នាយើងហើយដឹងមិនអត់គ្នាយើងវាបើកអា skip បំបាំងកាយគ្នាយើងខ្ញុំភ័យមែនតើគ្នាអានេះខ្ញុំមិនដឹងថាទប់ទល់វាដោយរបៀបណាអញ្ចឹងណាហើយប្រូឡាមិនមកយូរក៏ធ្វើការកវេកវឲ្យអានាទីបង្ការវារបូតអស់អញ្ចឹងទៅបងក៏ធ្វើការដាក់មួយទៅយ៉ាស់ក្បាលមួយលៀនស៊ូតហើយទីបំផុតប្រូឡាក៏បាន12 kill លេងអញ្ចឹងណាហើយ12 kill 13 kill ណាអ្នកគ្នា13 kill ទៅ sorry គ្នាយើងបាន13 kill តើហើយវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាជួយ like និង subscribe channel ថ្មីរបស់ខ្ញុំម្នាក់មួយមកខ្ញុំនឹងព្យាយាមធ្វើវីដេអូកំប្លែងកំប្លែងសប្បាយសប្បាយឲ្យអ្នកទាំងអស់គ្នាមើលទៀតណាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា។